Thank you.
ភ្នែកស្ដាយពេកវិញខ្មែរស្ដាយក៏ត្រូវម្ចាស់ណាប្រែក្លាយឈឺមីតាផងសាហាងសវត្ថីដីកោះស្រែជុំស្រុកកំណើតអត់ដំអត់ពីអង្គរីថ្មព្រៃឡង់បាត់ខ្លួនកៅស៊ូយួនដាំកាលសប្រាំបួនឆ្នាំក្បែរចាំយកអ្វីតើមកឡង់សាច់ផងសាងគេThank you.
តកត់ប្រវត្តិណាគុំតនហ៊ុនពេលទេឲ្យតាំងមកអេក្រក់ធំដាក់ដៃរំលីស្រេចទីយុទ្ធធម៌ត្រឹងមេដឹកនាំឡងបនសកសាងជីThank you.
Thank you.
ទាំងបងសច្ចាបន្ថែមឲ្យយូរ
ឆ្នាំ2005Thank you.
មេ